បង្រៀនតើតើជាមួយនឹងរូបហត្ថតទៀតហើយនេះខ្ញុំប្រើប្រាស់តើតើជាមួយនឹង loop statement ដែលប្រើប្រាស់តើតើមួយ if និង else condition ណាអញ្ចឹងដំបូងខ្ញុំត្រូវចុច new file មួយមកសិនណាខ្ញុំយក file ជា Python ណាបន្ទាប់មកទៀតខ្ញុំត្រូវការសរសេរចូល variable relation នៅពេលដែលគ្រូប្រកាស number ឥឡូវគ្រូប្រកាស number ចុះណាnumber variable number equal to អីណាឥឡូវ equal to integer វាជាចំនួនគត់នឹងឯងបន្ទាប់មកទៀតគ្រូឲ្យ user input input ណាគ្រូឲ្យ user input គ្រូដាក់ថា enter ឡើយនេះ enter a number ណា a number ឡើយនេះ enter a number បន្ទាប់មកគ្រូបោះលក្ខខណ្ឌ condition វាណាគ្រូបោះលក្ខខណ្ឌ condition integer អូខេinput ណាបន្ទាប់មកគ្រូដាក់លក្ខខណ្ឌរបស់ if អញ្ចឹងគ្រូប្រើ if នេះបើសិនជាលក្ខខណ្ឌ condition if number យើងនេះ greater than 0មានន័យថាវាតូចជាង0អញ្ចឹងនៅពេលហ្នឹងគ្រូចង់ឲ្យវា print value ណា print តម្លៃណាអញ្ចឹងគ្រូឲ្យ print តម្លៃបោះជា positive ចង់គ្រូចង់ដាក់ថា positive number ណាគ្រូសេpositive ណា positive number កន្លែងនេះ positive number ណា number មានថាគ្រូចង់ឲ្យ user បញ្ចូលហើយឲ្យវាចេញទៅជាចំនួនវិជ្ជមានបោះមកវិជ្ជមានណាលក្ខខណ្ឌទី2អញ្ចឹងបើសិនជាលក្ខខណ្ឌទី2បើសិនជាវាមិនពិតអញ្ចឹង L ឡើយនេះណាប្រើ L ឡើយនេះអញ្ចឹងខ្ញុំចង់ print តាក់ទងជាមួយនឹងគូដាក់ថា negative ចុះណាអញ្ចឹងគូដាក់ថា negative number negative ណា negative ណា negative a number ណាវា a number អញ្ចឹងនៅពេលដែល user បញ្ចូលចំនួនវិជ្ជមានវាចេញ message មក positive number អវិជ្ជមានចេញមកគឺ negative number ណាវាបោះ message មកអញ្ចឹងខ្ញុំដាក់ print តម្លៃ value មួយទៀតចុះខ្ញុំដាក់ថា statement ចុះណាខ្ញុំដាក់ថា always yes always all statement ណា of statement ណា of statement នេះ always of statement នេះបែបនេះđâyនេះគ្រូដាក់ quote មួយណា single quote មួយសិនដាក់ single quote មួយចឹងវា error ណាបន្ទាប់មកទៀតគ្រូចាប់ផ្ដើម save តម្លៃនឹងណាចឹងថ្ងៃនេះគ្រូ interaction ណែនាំពួកយើងតើតើមួយការប្រើប្រាស់ if និង else មានន័យថាលក្ខខណ្ឌពិតនិងមិនពិតលក្ខខណ្ឌ true false បើសិនជាតម្លៃពិតវាចាប់ឲ្យពិតមានថាបើយើងវាយឧទាហរណ៍ថាឥឡូវ 1000 ជាចំនួនវិជ្ជមានបើយើងដក 500 ជាចំនួនអវិជ្ជមានវាបោះ message អញ្ចឹងគូចាប់ដើម save មួយមកណាគូ save មួយអញ្ចឹងគូ save ហើយគូដាក់អីចេះដាក់ទៅអូម៉ាចុះគូ save ណាបន្ទាប់ពីគូ save ហើយគូចង់ run តម្លៃនឹង run តម្លៃនឹងឲ្យ user បញ្ចូលណាអញ្ចឹងនៅពេលដែល user បញ្ចូលវាមានអីកើតឡើងនៅពេលដែលគូ run ណានេះគូ run គ
current វាចេញឲ្យមកឡើយនេះគេថា enter a number មានន័យថាគេឲ្យ user បញ្ចូល data ជាចំនួនអីមុនវងបើសិនជាយើងបោះឲ្យចំនួនវិជ្ជមានឥឡូវគ្រូវាយឆ្នាំមក2025ចុះអូម៉ា2025វាជាចំនួនវិជ្ជមានអត់ពួកយើងវាប្រកាសជាចំនួនវិជ្ជមានហើយអញ្ចឹងពេលយើង enter មកបោះ mistake មិនណាវាបោះ mistake ថា positive number មានន័យថាវាជាចំនួនលេខវិជ្ជមានមួយទៀតបើសិនជាគ្រូ run ម្ដងទៀតបើសិនជាគ្រូ input តម្លៃអវិជ្ជមានអញ្ចឹងមានអីកើតឡើងឡើយនឹងឥឡូវគ្រូវាយដកអូម៉ាដក125ណានៅពេលដែលយើង enter value ចូលតម្លៃចូលអញ្ចឹងមានអីកើតឡើងយើងមើលកន្លែងនេះវាបោះ message ថា negative a number always or statement យើងចង់ឲ្យបោះ message ណាអញ្ចឹងគ្រូបញ្ជាក់ឲ្យបញ្ជាក់ទៀតតាក់ទងជាមួយនឹងការប្រើ if l គឺជា statement of គឺជា loop statement មួយ expression statement មួយដែលយើងធ្វើការទៅលើ true false លក្ខខណ្ឌពិតវាយកលក្ខខណ្ឌមិនពិតវាចាក់ចេញណាអញ្ចឹងវាមានតែ true និង false ទេណាឲ្យ user បញ្ចូលអញ្ចឹងត្រូវចាំថានៅពេលយើង variable ជា number ជាអីឲ្យ user input បន្ទាប់មកទៀតលក្ខខណ្ឌ condition វាយើងត្រូវអាណាធំជាងអាណាតូចជាងយើងអ្នកទៅសេ program យើងត្រូវដឹងណាអញ្ចឹងវីដេអូគ្រូចេញប៉ុណ្ណឹងហើយពួកយើងយកទៅអនុវត្តតាមណានេះកូដខាងលើណាកូដខាងលើនេះកូដខាងលើនេះប៉ុណ្ណឹងទេហើយយើងបន្ថែមអីទៀតក៏វាបានដែរអានេះ result នេះ result ដែលយើងបញ្ចូលមានថា user បញ្ចូលអ្នកប្រើប្រាស់គាត់បញ្ចូលណាអញ្ចឹងពួកយើងត្រូវយល់ពី concept ហ្នឹងណាដើម្បីឆ្លងទៅធ្វើប្រជិកអញ្ចឹងវីដេអូខ្លីៗហើយពួកយើងយកទៅរៀនធ្វើតាមមកណាចេះហើយណាពួកវាកូដតិចដែរណាអូខេជូនពរណាពួកយើងទាំងអស់គ្នាហើយប្រឹងប្រែងរៀនសូត្រណាដើម្បីអនាគតរៀងខ្លួនណា